មកកូនបើមករៀនធ្វើ mochi ញ៉ាំទាំងអស់គ្នាកូនបើអាគេពង on trend ហើយយាយយ៉ាយញួរវាយអីហ្នឹងតែ mochi នេះគឺតៅបើខ្លាំងអូយអាក្រក់មើលញាក់នៅកន្លែងនេះយើងចង់កំងគេញ៉ាំស្រាប់ក៏បានចង់រៀនធ្វើខ្លួនឯងក៏បានសំខាន់គេមានរសជាតិឲ្យយើងរើសទៀតខ្ញុំយកអា Oreo ហើយគ្រឿងក្រៅរបស់គេហ្នឹងគឺមានស្រាប់ឲ្យយើងហើយ topping របស់គេគឺមានច្រើនជម្រើសមកផ្លែឈើ marshmallow almond នៅមាននំនែកអីអីច្រើនផ្សេងទៀតអ្នកនេះស្រឡាញ់អីដាក់ហ្នឹងទៅថាចាប់ច្រើនប៉ុណ្ណាក៏បានដែរតែក៏មើលចានចាអញ្ចឹងខ្ញុំយកអា Oreo នេះឲ្យច្រើនបន្តិចទុកធ្វើផងទុកញ៉ាំផងហើយយក marshmallow តិចបន្តួចទៀតទុកដាក់ថែមហើយអាខាងនេះវិញគឺគេត្រៀមចានត្រៃគ្រីមហើយនិងអា mochi ហ្នឹងឯងឲ្យយើងនេះគឺជាពេលវេលារបស់យើងហើយកូនបើកាន់មកថានឹងមកពាក់អៀមមួកដាក់អីដូចមែនតានអញ្ចឹងណាដូចជាតម្លៃថា4រៀលចាស់ខ្វះ5សេនមានគ្រប់សັບឲ្យយើងអានេះក៏យើងពាក់ free ដែរកូនបើឃើញវីដេអូនេះហើយកុំអស់រំលងណាគឺជាចំណេះដឹងទូទៅសូម្បីតែអ្នកធ្វើនេះក៏ត្រូវតែមើលវីដេអូពីខាងហាងគេបង្រៀនសិនដែរអានេះគឺគ្រីមគេរសជាតិដូចតរេហើយអាមួយទៀតហ្នឹងគឺសូកូឡាយើងធ្វើនៅក្នុងថាសនឹងហ្មងគេមានស្រោមដៃឲ្យយើងទៀតណាគឺអនាម័យស្លាប់កូនបើណាខ្ញុំហាត់ខ្លួនឯងណាកូនបើកូនបើនឹងខ្ញុំនិយាយអត់ឈប់ទេជាប់មាត់ហើយតាមវីដេអូគេបង្រៀនទិញរូបគីមីតារាងខួបអីនោះអរគុណបើចូលដល់វីដេអូធ្វើនំយើងវិញយើងយកអា mochi ហ្នឹងដាក់ចានចឹងទៅមកអា cookie ហ្នឹងអ្នកនរគ្នាត្រូវជ្រុំវាឲ្យបែកដូចអាគេធ្វើការ៉េមឆាមួយទៅដូចវាញ័រញាក់ពេកគឺខ្ញុំធ្វើការបបែកដោយដៃខ្លួនឯងផ្ទាល់រៀងលឿនជាងហើយវាតន់ចិត្តណាតបមកគ្រីមចិត្តដៃហ្នឹងយើងទុកធ្វើអីគឺច្បាច់វាដាក់ចូលមកចានឹងខ្ញុំអត់តន់ដឹងរសជាតិវាគឺខ្ញុំសាកសិនដល់ពេលតែឲ្យឆ្ងាញ់ OK ឥឡូវយើងដាក់សូកូឡាមួយទៀតសិនមីសូកូឡានេះអត់សហការជាមួយខ្ញុំទេមានចការមួយមកជាខ្លាំងវាកកអាក្បាលនេះហ៎ដំបូងខ្ញុំស្មានតែវាអត់ហែកថង់នឹងចេញមានដឹងតែវាស្ទះអញ្ចឹងណាអាចធ្វើមួយឈីនេះគឺមានចការរដាក់រដប់ជាខ្លាំងតែឆេះទៅទ្រាំទ្រាំទៅទៅមុំតែកាត់បានសម្រាប់អូហូយចាវេទនាមែនតើលេចទៅមើលមុខបងខ្ញុំគឺថាស្អុយប៉េះគាត់គិតក្នុងចិត្តថាដឹងស៊ីកើតអត់ទេអាចនិយាយមែនណាយ៉ាប់ជាងជៀនពងទាញ៉ាំបាយទៀតហើយវគ្គចុងក្រោយខ្ញុំដាក់គ្រីមវារៀងលើសទៅវារៀងណែនចង់ហៀចេញក្រៅតែមានអីរីសាពេលដែលចាក់ដាក់កដាស់នេះមកអឺរៀងមូខ្លំស្អាតកូនជាប់បានមួយវគ្គហើយកូនប៉ៅមានជាការត្រេកអរនឹងសមិទ្ធផលដែលខ្លួនឯងធ្វើចេញមកចឹងមើលវីដេអូនេះហើយអ្នកនរត្រូវ comment ថាឆ្ងាញ់ឆ្ងាញ់លើកទឹកចិត្តឲ្យកូនប៉ៅប្រយ័ត្នខ្ញុំបាក់ទឹកចិត្តចងកយើងមើលពីសម្រស់វាវិញមើលស្អាតទេកូនប៉ៅតែមានអីញ៉ាំកើតតែព្រោះអាគ្រឿងក្រៅគឺគេលាយស្រាច់ឯងគ្រាន់យើងធ្វើថែតែកលែកមកមើលអ្នកភ្លក់យ៉ាកូនប៉ៅទឹកមុខអីចឹងកូនប៉ៅញ៉ាំមួយមើលកូនប៉ៅដូចជាបានញាក់ចៅមួយឯងគ្រាន់បើទូយកបានខាងនេះគេឲ្យមេដៃទៀតរួចខ្លួនពីធ្វើ mochi ហ្នឹងគឺនាងខ្ញុំអត់ឲ្យខាតទេដើរទៅថតរូបពេញសួននៅបឹងស្នោយើងនេះទាំងកដា5ថ្ងៃឃើញរូបស្អាតស្អាតចឹងតែវេទនាថតសាហាវពេលចេញក្រៅចេញអីចឹងគឺខ្ញុំដាក់ luxury spray យកមកតាមខ្លួនដើម្បីបាញ់ឲ្យមុខយើងមានសំណើមហើយវាត្រជាក់ចឹងណាការពីរលលំមាស់ក្រហមនៅលើស្បែកបានទៀតហើយមិនមែនប្រើតែប៉ុណ្្នឹងរួចខ្លួនពីកម្ដៅថ្ងៃទេចាណែមើលខាងមុខគេណែ spray នេះបាញ់ពេលចេញក្រៅក៏បានបាញ់មុនធ្វើការ make up ក៏ល្អមួយគឺវាធ្វើឲ្យមុខយើងមានជាតិទឹកសំណើមពេញលេញតាប់ម្សៅឆាប់ចូលអត់ឆ្លោះគ្នាជាមួយមុខទេជួយឲ្យ make up របស់យើងនឹងវា smooth ស្អាតទី2គឺយើងលាបជាមួយនឹង UV ការពីកម្ដៅថ្ងៃចេញក្រៅអត់ UV ដូចយកមុខអ្នកនរគ្នាទៅដាក់អាំងនៅលើចៅភ្លើងអានេះគឺវាមាន SPF ការពារកម្ដៅថ្ងៃហើយជួយការពារពន្លឺ UVA UVB អត់ឲ្យមុខយើងជាំឬក៏ឡើងអាចរុយជាក់ស្ដែងដូចពេលយើងនៅផ្ទះអញ្ចឹងក៏ត្រូវតែលាបដែរអាពន្លឺទូរស័ព្ទអីហ្នឹងក៏ធ្វើឲ្យប៉ះពាល់ស្បែកមុខអ្នកឃើញហើយពេលដែលលាបហើយគឺមុខយើងឡើងភ្លឺបន្ទាប់មកគឺយើងលាបជាមួយនឹង BB ដើម្បីធ្វើឲ្យមុខយើងកាន់តែមកហើយមិនត្រឹមតែប៉ុណ្្នឹងទេជួយបិទបាំងស្នាមបិទបាំងរន្ធញើសបានល្អទៀតរហុនជាមួយនឹងទឹកពេលបែកញើសមកអត់បតិបតៈ make up ដូចអ្នកនរគ្នាឃើញស្រាប់ហើយជាសាច់ម្សៅឯណាប៉ុន្តែលាបមកគឺថាគីឡូម៉ត់ហើយថ្លាដូចកញ្ចក់ទាំងដែលនេះខ្ញុំដាក់បន្តិចបន្តិចផងឡែកមកមើលអាខាងដែលអត់លាបជាមួយនឹងខាងដែលលាបហើយគឺដូចស្បែកមុខពីរផ្សេងគ្នាល្អប្រើញាក់ប្រោយ។